នាយសន់និងនាងសមាលីគេឡើងកាច់រៀងចង់ផ្អៀងរោងចំណែកនាយសន់សមាលីគេឡើងកាច់រៀងចង់ផ្អៀងរោងព្រួងចាំឆ្នោតត្រូវគូដំបងខ្ញុំបួងសួងតែមិនចាំឥឡូវនេះនាទីខ្ញុំទី2អញ្ជើញមៀនបរោះនារីដូច្នេះលើកដៃប៉ុណ្ណំអត់ទោះបងអូនទាំងមីអំត្រៃមិនទៅសំមិនគួរគួបីសង្សារនីបាក់ក្រន់នឹងបានជួសពាកខុសហួសមិនដឹងជាអាងអីពាក្យពេចន៍ទាំងណាប៉ាំងពាក្យបាលីតែមិនគួរគប់បីដល់សន្តានដូច្នេះសុំទោសលោកជាមុនក្រែងសយក្រែងសុនបែបបត់បុរាណសុំលោកមេត្តាអល់ខ្ញុំបាទក្រែងពាក្យមិនអាចកន្លែងត្រង់ណាប្រកោកប្រកាសមិនទៅយូរកត់គូអញ្ជើញអ្នកផល្លាប្រកោកប្រកាសមិនទៅយូរខ្ញុំកត់ខ្ញុំគូអញ្ជើញអ្នកផល្លានាងអញ្ជើញមកអាយរាជួបសង្ហារូបខ្ញុំបាទព្រោះមនុស្សកើតក្នុងលោកីគេលេងសំដីចង់បានស្អាតអញ្ជើញមកអ្នកដាក់នៅកាតព្រោះមានស្អាតនារីសង្គមនិយមអ្នកកើអើយអើយអ្នកចាំមើលមុខដោយកូនយក្សទើបងើបពីយំអ្នកកាយអើយជាអ្នកចាំមើលមុខជាដូចទឹកងើបឡើងមកយំឥឡូវបានជួបនឹងស្មៀមខ្ញុំចកមុំនាងចង់លេងពីអីជាអ្នកផល្លាកំអាលសំបើមចាំអាយចាប់ផ្ដើមផ្ដោះផ្ដងសំដីបិទបងប៉ុនប៉ងលើរូបស្រីបៃតាននេះមានបញ្ញាបែអញ្ចឹងអញ្ជើញឲ្យបញ្ញាប់រួចបញ្ចេញនៅសាសាបរិបរពចែកជូនញាតគ្រប់អាត្មាស្មើនឹងកំអាលបលំដល់ណាអញ្ជើញផល្លាឡើងមកស្រីបើឡើងមកចុះប្រុសចាំស្ដាប់មើលបានចិត្តសាបីអត្តន័យណែឯងចង់លេងវែងឬខ្លីបងនឹងលោកលីជូនត្រីបានចាំមកដល់ហើយនឹងអំឡោះខ្ញុំដឹងថាចម្រៀងបងចំណានបានជួបកត់ជុំនឹងប្រងអត់ថ្លៃអ្នកអញ្ជើញទៅចង់
ដោះអូនស្រីបាក់ឲ្យបងតាមើលតាមអញ្ចឹងតាមចិត្តនេះមិនតាមចង់ត្រាច់តែប្រងបងមានប្រាជ្ញាចង់ហើយតាំងលេងតាំងលែងឯណាអូនមកអំអត់បសុំមើលផ្លូវអញ្ជើញឯណាស្មានបើចង់ពីអីថ្លៃលេងទៅអើមនុស្សកើតមកគេអីមានអូវគេលេងតាមចង់អីណាស្មានបើគេកើតមកថ្ងៃតែមានផ្លូវបើចង់ពីអីថ្លៃលេងទៅត្រីទៅអត់ហាមគាត់បងទេអូស្មានណាបងតាមប្រងថ្លៃអីណាស់ទេអើអញ្ជើញចុះស្មានបងដែលបើតាមប្រងថ្លៃនាងរ៉េមកឯងតាំងមកសញ្ញាព្រេងតែមេចង់លេងញញើតតែវាងតែកលាញ់ទុំចាអញ្ចឹងមិនចាញ់តែហ៊ានទេស្រោះតែឯងមិនផងមិនផងមកយ៉ាងណាទៅនោះល្អអត់ស្រីបើសុំមើលខ្ញុំបាច់ចឹងបាញ់ជាបានលើបាត់នឹងងផងពីឯងមកតែឯងយ៉ាចង់លោជាមួយមានម៉ាញ់ហ៎មានម៉ាញ់គ្មានម៉ាញ់ដឹងប្រែមកថាម៉េចតាំងស្អីស្មាក់អីមានម៉ាញ់ស្មាញ់មានតាម៉ាញ់មានណាព្រៀងប្រយ័ត្នអើទឹកជើងទៅចង់នេះយ៉ាងស្មានបងនួនល្អងអូតាត់នៃសំផ្លូវហើយសំមៃផ្លូវបបងលេងអីថ្លៃលេងទៅត្រីពៅអត់សំផ្លូវបងទេអើអ៊ីអុយអើយអ៊ីអុយខ្មោចអ៊ីអុយនំដាក់តលាអើអ៊ីអុយអើយអ៊ីអុយខ្មោចអ៊ីអុយនំដាក់តលាអញរកជួនឃើញណាមនុស្សកើតមកទាំងឯងគេចាំមើលមិនទំនេរទាំងយប់ថ្ងៃមនុស្សគេចេះអស់កិច្ចការចេះតាំងពីបុរាណចេះអាសម័យមនុស្សកើតមកតបបីថ្ងៃណាម្ចាស់ឡាំតើយអ្នកអល់ឡាអ្នកគយអើយអ្នកខ្ញុំចង់ទៅធាក់អ្នកឲ្យដួលផ្ញើមកពីណាឯងមិនគាល់ខ្ញុំម្ចាស់ឡាំតើយខ្ញុំតែលេងខាលេងតតអីមិនសូវលេងជាមួយអើអើក៏ដុំឆែបកែបអាំងមីម៉ាយខែប្រាំងច្រើនច្រើនលូឡាមនុស្សកើតមកក្នុងលោកកាគេមានបញ្ញាគេមានសម្ដីអញអញ្ជើញដោះត្រៃចុះជិះខ្ញុំទៅស្រីស្រស់មនុស្សកើតមកគេកំភៃរៀននៃសោតអត្តន័យជាស្រីទើបតែរៀននយោបាយរៀនអើយអើយរៀនតល់តែអាវក្លិនផ្អាយផ្អាយប្រមាណថ្ងៃរៀននយោឲ្យបាយឆោមឆាយនាងចាក់សួរពីអីកែវប្លោកបោកប្លិចបោកបានបន្តិចអញទាត់ពលានដល់ពេលប្រលប់ចូលទៅគៀនមាននាងអត់ឃ្លានអញទៀះប្រលប់ទៀះប្លប់ដល់ពេលប្លប់
ដុតម៉ាំងតុងដឹកដៃចូលក្នុងដុតចង្គៀងបន្តិបលេងចង្គៀងបន្តិបវិញពេលប្រលប់ប្រលត់ភ្លើងភ្លឹបទម្លាក់ម៉ងក្រឹបគ្រូក្រាក់គ្រូក្រាក នាំសាយយើតហត់នាំហត់ទេអូហត់តើនេះស្អីហត់ហើយហត់ណាស់ចំជ្រៀងប៉ុណ្ណឹងមកប្រាប់អត់មិនបាច់ហ្នឹងគោថ្ងៃនេះក៏អន់ខ្លាំងម៉េចអឺហល់យប់ពេកយ៉ាយស្អីខ្ញុំមិនជ្រៀងរយប់ផងខ្ញុំមិនស្អញហត់បងឯងគោណ៎ឯងហត់អីគាត់ទប់ទប់យ៉ាបងបងអើមើលតែអ្នកណាជ្រៀងអ្នកណារត់ដល់គ្នាដែរអត់មើលមើលបងខ្ញុំនេះញាប់ឆ្មេដូចកែអេះណែរបងម៉ាំងកុំអាងអីលើគុណសមត្ថតែខ្លួនឯងពេកខ្ញុំក៏ជ្រៀងខ្ញុំក៏រំដែរដល់បងឯងចឹងដែរខ្ញុំមិនលើកទេតែអានេះដូចថាមើលឃើញជាក់ស្ដែងវាចឹងឥឡូវឡើងហត់នៅជប់ហត់ហើយបានតែបងនឹងអីគ្រាន់តាក់នឹងអីត្រង់បងណាគ្រាន់នឹងញ៉ាំងអើគ្រូក្រាក់កាយគ្រូក្រាក់ទៅជន់អរិយទៅចូលយីតេបចាប់ហើយបានអីនឹងកំឡងតែពីត្រង់នឹងអីសំសំខែបជន់អរិយទៅចូលយីតេបមនុស្សខ្ញុំនឹងល្អអត់បែបណាស់ខ្លះគេថាកូនសេបបត់កូនសេបបត់ហើយនឹងកំឡោះបសិនត្រីវិញមិនមែនតែទៅលើគឺត្រីសមត្ថអើមនុស្សល្អបំផុតគេស៊ីតបតមិនបាច់ស៊ីត្រីមែនហើយនឹងកំឡោមមើលមុខដូចស្មាគៀមស្លឹកក្រៃស្មាគៀមក្រៃចាយកកន្លែងគេនឹងមនុស្សគេសោះចៅអីស្័យមិនស៊ីជ្រក់ស្បៃស៊ីសបកពីងពីងហើយនឹងឯមិនណាសំតែមកអួតនៃប្រាំមីនាងអើមនុស្សកើតមកពីធ្លាប់ចេះច្រៀងមីនាងមើលមកមានទាស់ទាំងណាពីជើងពីដៃពីមុខមាត់ទឹកគេសាំងគេសាំក៏មិនក៏មិនធាត់មិនធាត់គេសាំងគេសាំទាំងកាយវិការគាត់ទៅធ្វើខ្លួនដើរកាត់សាមិនម៉ៃឡូឡាជាង20នាក់មិនម៉ៃបងឯងខ្ញុំសុំមិនច្បាប់មើលទៅ
យកពាក្យហ្នឹងឯងមកបញ្ជាក់ហ្នឹងអើមនុស្សគេຕົកមនុស្សຕົកដាក់ឥឡូវជុំពាក់អ្នកផល្លាស្រីលេងបន្តបង្អាប់ប៉ុណ្ណីនឹងចុះជំទើស្រីស្រស់បងសន្សើអ្នកម្ដងនួនល្អងល្អប៉ិនអីមនុស្សកើតមកក្នុងលោកីបងឃើញស្រីអ្នកផល្លាអ្នកឯងល្អចំណាប់រៀងតូចទំនប់ដូចទេវតាក្លិនវិស័យអញនឹងផ្កាម្លឹងម្លឹកណោះណាមិនស្រឡាញ់ពណ៌រលោងដូចចេកទុំផុសពេញក្រពុំស្ទើរតែហៀខ្លាញ់ពណ៌រលោងប៉ុណ្ណឹងក៏អាចហៀខ្លាញ់មកពណ៌រលោងដូចចេកទុំផុសពេញក្រពុំស្ទើរតែហៀខ្លាញ់មើលសក់រួញដូចបងវិញជើងថ្មញល្អិតដូចគេតម្រឹមអញ្ជត្រាមូលកលាំងមេត្រាខ្មៅយងចោះប្រាំមាត់នាងប្រប្រៃត្រីញញឹមប្រៀបស្ទឹមនឹងបានញាក់ដឹមគូបងឆោជ្រៀងបែជ្រៀងមើលមុខសាច់ពេញទៅលុកឡើងទៅលូមើលចិញ្ចាមដូចអិនទៅនូបបោមាត់សើចមហាសមអើយទីកានរៀងជួចដូចមណាក្រូចរឿងស្ដាំយ៉ាងតូចចង្កេះខ្លាមេមរៀមដៃនាងដូចបន្លាក្រូចរឿងស្ដាំយ៉ាងតូចចង្កេះខ្លាមសាច់ក្តៀនណែនក្តាន់ដូចម៉ែសន្តំសំដីមហាសំមានទាស់ឡើយបសិនចិត្តនេះពុំត្រាច់ការបងបងប្រាថ្នាទៅទៀតក្រោយសូមបានរួមរៈសំខានឡើយទេវតាលោកកាយកត់ត្រាទៅតែអ្នកឯងល្អនេះគឺអ្នកល្អដោយគុណមសៅគុណមសៅទេមុនមកឡោមុនមកជៀងបែរមុខជាជៀងបាតកលាស់តៅអ្នកឯងល្អដោយគុណមសៅលេងសុទ្ធតែមសៅនំបចុកអើថោកនៅពេលមកម្ដងម្ដងណែឯងខំប្រឹងគឺតែញុកលេងសិតតែម្សៅនំបចុកមរៀមដៃស្រួចដោយគុលស័យម្លឹងមកអួតអញដែងដែងប្រាប់គេប្រាប់ឯងកណ្ដាលរាស្រីប្រយ័ត្នស្អែកបែកអាចថ្ងៃគូតមេក៏បីមិនដូរណែឯងទេបានបាក់ពេកគេស្មានម៉ាញ់ដូចជាអាចង្កោមីលីកញ្ឆែអើលីឯគេឯណោះកៃគេកៃណេះតំណេះគិតលីណែឯងណែបើតង់មីកុំមីក្បើបាច់ម៉ងមកដៃត្រង់ដកចំបែងអូមនុស្សគេកើតមកនៅវ័យក្មេងកុំលេងទាត់ភ័ក្រអ្នកផល្លាមនុស្សគេចេះតបៃគ្រប់គេចេះទាំងហោះចេះទាំងជប់ចេះកាប់មិនមុតដុតមិនឆេះប្រឡាក់ផេះមិនស្អុយចំហុយមិនឆ្អិនក្លិនកមិនជះអូចាច់ច្រើនយេបើអញ្ចឹងមិននៅរស់ចេះណាស់ចេះណាស់បងកុំចេះណាចេះណាស់ចេះណាស់ចង់ប្រហូតថ្នោលហ៎មកណេះមកនេះប្រហូតងើបឡាងើបស្អីប្រហូតទៅមិនដឹងមានគេនៅហ្នឹងឯងឯងមានស្អីនៅហ្នឹងបងកុងត្រូលបងម៉ាន់កុំនិយាយផ្ដេផ្ដាសមានកុងត្រូលឯណាបើថាមិនឃើញអ្នកយាមនៅហ្នឹងក៏ឃើញថ្នោលមួយបាសឆ្កើទៅហ្នឹងអើពេញមានថ្នោលឯណាបងអើតាកុងត្រូលគេដាក់ថ្នោលបាសកាត់ផ្លូវយ៉ាងហ่ะបើមិនឃើញថ្នោលក៏ឃើញដុំថ្មពីរដុំបន្ទប់ថ្នោលឲ្យបាសដែរអូមានកុងត្រូលមែនបងហ៎កុំទៅប្រយ័ត្នគ្រោះថ្នាក់ចាចាំខ្ញុំប្រាប់កុំណាឈប់ឈប់
ប្រយ័ត្នគ្រោះថ្នាក់ចាខ្ញុំលែងតែងហើយបងព្រោះថាខ្ញុំមិនដឹងថាកុំត្រូលមាននៅហ្នឹងណាបាទអើខ្មុំមិនហ៊ានតិចដំរីមិនហ៊ានព្រិចខ្លាមិនហ៊ានទៀះចេះតាំងពីមុនធေါ်ព្រះមិនចេះចាញ់គ្នាមានមានរិទ្ធទៅរៀនហាត់គុណនៅភ្នំអីសូមករៀនយុទ្ធធ្នូនៅអីសៃសັດរៀនមុនអាគមនៅព្រំមានរិទ្ធរៀនចាក់កំបាត់នៅឋានផ្អិនទៅទីរាជីកកប៉ាល់ហោះវត្តភ្នំទៅប៉ាល់ហោះប៉ាន់ប៉ាន់ហ្នឹងជីឡើងថ្ងៃមុនចុះមកវិញក្អួតដាក់ដើមកគីបងឯងមកចូលចិត្តតែល្បែងអត់ទៅឋានផ្អិនទីសត្វមហូបទឹកមានអីក្អួតអារៀនការ៉ាតេនៅឯតូក្យូរៀនហាត់គីដូនៅឯភ្នំដិនទៅភ្នំដិនវិញជិះក្របីក្បត់កតុយទៅចេះយុទ្ធជាស៊ឺនៅតៃវ៉ាន់មករៀនតៃក្វាន់ស្រុកកូរ៉េទៅទៀតទៅកូរ៉េអារៀននោះរៀនអស់ពេលជាយូរលោកគ្រូនឹងកហៅបងប៉ាសេប៉ាសេវាយយកខ្សែក្បាត់តែវត្តរបស់ខ្មៅ7ជាន់អូយកតែក្បាត់របស់ខ្មៅធ្វើអីបោះខ្មៅរុំធ្វើខ្សែចង្កេះអូអញ្ចឹងហ៎វាយបានសាំងទា3 4កឆេជន់ជាតិការ៉េគេស្ងោស៊ីអស់មានផ្ទះអីខ្ញុំទៀតមិនតែបងនឹងក្រំបាតថ្ងៃយកវាមកញ៉េះញ៉ងហើយនៅបានជួបបៃនឹងកំឡោះស្រីស្រស់នាងចង់ទូពីអីមនុស្សល្បីតាំងពីបុរាណកល្យាណស្គាល់ឈ្មោះអ្នកសម័យបងមិនមែនអ្នកប្រាជ្ញព្រឹទ្ធអដ្ឋខោវិតវិញ្ញូជនជាអ្នកនុពន្ធឬអ្នកកវីឋានៈជាអ្នកគ្រៀងអាយ៉ៃអាចដោះសម្ដីជូនស្រីបានទេឥឡូវមានឆ្លល់ពីសម័យអេងឬអូនឲ្យឆ្នៃពីបុរាណអេងឥឡូវនាងឆ្លល់ពីសម័យឬស្រីនាងឆ្លល់ពីបុរាណមនុស្សកើតមកគេមានដើមដានមានញាតិសន្តានទាំងប្រុសកៃស្រីឥឡូវសួរចោះប្រុសចាំឆ្លើយចាប់បង្ហើបង្ហើយបង្ហាញស្រីរៀបរាប់ចុងជួនបង្ហូបង្ហែក៏ប៉ិនមិនបង្ហួសទំនៀមទម្លាប់ខ្មែរស្រីស្នែនាងចង់សួរពីអីទទួលរីករាយឆ្លើយភក្តីឬស្រីអូនចង់ប្រកាន់នៃឋានៈមនុស្សកើតមកជាមន់ជលកើតតំពុលមកហើយឡើងហើយច្រើនតែចាក់បសិនជាខ្នាយនោះវបាក់ពីបងហ៊ានវត្តអូតនឹងថ្មងអ្នកតាយអើយអ្នកឥឡូវជួបប្រាក់ចំកន្លែងងងឥឡូវបានជួបកុំទៅម៉ងលអងលេងអីក៏លេងញ៉ៃទៅក្លិចដូចគោអត់ចាក់ក្លោះគុណក្តោងចំមកចុះគុំពៅចុះគុំពៅណែឯងលេងអីក៏លេងញ៉ៃទៅពៅរឿងយកតាមផ្លូវណែចំបានអាយតែជុំនឹងឲ្យដងសាយចំបានឲ្យតែជុំនឹងបងអើខ្ញុំសួរឲ្យដងសាកំដឹងថាបងមានប្រាជ្ញាសង្ហាប្រងព្រៀមរៀបស្មារតីចំបានជុំបងឲ្យខ្លាំងណា
បំប្រាំងឲ្យតែជុំមីប្រងត្រីខ្ញុំដឹងថាបងប្រជ័យវិញបងសួរឲ្យស្រីហើយនឹងអត់មានហើយមកយ៉ាងមិនដឹងអីបើកំណត់សុំសួរឲ្យដឹងឲ្យបងនេះទៀតហើយសួរនៅសម្រេះវិញធូងចង់ប្រេះលាវអាវបងឲ្យតែជុំទាំងកំឡុងឲ្យដឹងឲ្យនឹងនេះទៀតបើយ៉ាងមិនទៅអឺមកស្មានខ្ញុំសុំសួរបងពីស្នេហ៍ហាបងឲ្យតាមានប៉ុន្មានអីទៅប្រឡាយសំបងនឹងដល់ហើយតាតាវាមានប៉ុន្មានមិនទៅប្រឡាយអើបើសុំអីដងតាអំណាចក្រុងបងមានប្រញាប់សុំពីស្នេហ៍ហាអើណាប្រុសថ្លៃគ្មានណាយណាគ្មានអើម៉ាញអេអើអើងើមនុស្សតើមកនៅក្នុងលោកីមើលស្នេហ៍ហាបញ្ញៃវៃប្រឡៃតាមានប៉ុន្មានប្រការអើសួរចុះកាយសួរចុះកាយយ៉ាដូចប្លាតុនអញ្ចឹងវាទៅជាស្មូតអាភិធម្មណានេះចំណែកខាងប្រុងគេតបឆ្លើយនៅវិចាយឡើងបាទជួយចោះកាយជួយចោះចំណែកខាងប្រុងគេតបនៅពាក្យវិចាណាឯងចង់សួរពីស្នេហាសួរតាណាបងឆ្លើយតាហ្នឹងដេកតាមច្បាប់ចាប់តាមទម្លាប់ដែលបងរៀនចប់បានចេះដឹងមកលៀតតដាកជូនព្រលឹងពេលហ្នឹងឲ្យអូនអស់តាំងតៃអូននាងសួរពីស្នេហាបកឆ្លៃថាណមិត្ត៣មិនស្ដាប់បានទេណស្រស់ត្រីបងលោកបងលីតាមវិចារស្ងួតអើយមួយទីពីរយ៉ាងឯមិនតែសតឲ្យប្រំពើឆ្លៃតាមក្បួនអើយមានថា3 4ប្រធ្នួនប្រែប្រាប់បូនអើស្រីអើយអញជួយប្រៃទៅពើកំឡុងពីព្រោះប្រាប់បងប្រាច់ក៏វៃអើយអញជួយប្រៃទៅពើកំឡុងណាពីព្រោះប្រងបងឲ្យប្រាច់ក៏វៃទី1ទីតំណឹងមិនអីទេបងរិះបងរេមិនអោយសៅមកអើយអរឿងត្រណឹងមិនអីទេបងរិះបងរេមិនអោយសៅមកបលាអូនសួរអាចនឹងបងបងសាក់បងសងគ្រប់ពេលវេលាស្នេហាដែលមានតម្លៃខ្ពស់អាចដល់កិត្តិយសណាពុំងារគឺស្នេហាជាតិកម្ពុជាស្មោះស្ម័គ្រចិនដានឹងប្រជាជនទូលះបង់កម្លាំងចិត្តកម្លាំងកាយឥតមានឫណាយសបាយជានិច្ចទោះភីរកិច្ចត្រាលឬធ្ងន់មនុស្សទម្រក់ទុកទម្រន់ចេះរត់ឲ្យតន់សភាពកាយរីយុទ្ធសិជនយុទ្ធនារីដែលមាននីតិកាពីរដ្ឋាអេរីយុ
ុទ្ធប្រជញ្ញយុទ្ធនារីដែលមាននេតិការពីរដ្ឋាប្រយុទ្ធស្លាប់រស់ឆ្លោះពួកមេផ្ដាល់ផលសុខាដល់សន្តានញាតគេស៊ូលះបងអវ័យអវ័យប្រងមានស្មារតីស្នេហាជាតិស្នេហាវណ្ណបកអត់ឃ្លាតទួខ្មាំងជ្រែកជ្រៀតក៏មិនចាញ់កលទឹកចិត្តស្នេហារបស់ប្រជាជនវណ្ណអធនគឺបង្កើនផលមិនស្ដាប់បានទេត្រង់និមលបងនឹងពន្យល់លើទី1ឯងខ្ញុំគាត់នៅអព្រួយហើយខ្ញុំស្ដាប់តាមឯងនាងកំឡុងណែឯងឆ្លៃមកខ្ញុំមីប៉ុនគួយបងបានចែកពីទីឯមួយបងឯទីពីទី3យ៉ាងណាអូននាងគួរដល់ទី2ទី3ឯងជំរាបត្រង់ស្រីអ្នកផលឡាអ្នកសួរដល់ទី2ទី3ជំរាបត្រង់ស្រីអ្នកផលឡានឹងឯងមកជួបសួរស្នេហាជីវាននាងស្ដាប់បងឲ្យបានស្នេហាក្នុងលោកមានច្រើនយ៉ាងមនុស្សជ្រុងច្រាងរាប់រយលានតកាត់មកហើយសត្វតែមានខ្ញុំសូមនិទានជូនសម្ដីទី2ហៅធម្មៈស្នេហាគេហៅតែស្នេហាប្រពន្ធប្តីស្រឡាញ់ស្មោះស្ម័គ្រស្មើមេត្រីឲ្យមានតម្លៃផ្លូវស្នេហាទី3តាមលោកកាត់ចំណាំតែគេហៅថាកម្មតណ្ហាគឺកម្មទាញតាក់ឆ្វាក់សង្ខារឲ្យយើងប្រេះឆាបង់ជីវីស្នេហាសុផាតនាងមានយ៉ាងទៅពង្រត់មិនបានអ្នកទាំងពីរដឹកដៃគ្នាចាចេញពីទីទៅខំរកទីកាប់កោះដីស្នេហាបុនធឿនវិធាវីនារីប្រាណនាងត្រូវសន្ស័យព្រោះតែគូពាប់មិនអាល័យនាងក៏ស្រាយស្លាប់សូនបានស្នេហាចៅចេកនាងកាសសមាលាបវរពិបាកស្មានបើតាមរឿងហេតុមិនត្រូវបានហេតុតែព្រេងបុរាណមិនប្រាក់ប្រត់ស្នេហាព្រៀមនាងសដាមានពួកយក្សាសុំប្រកាសច្បាំងដណ្ដើមគ្នាឈាមមុខមាត់វាយព័ទ្ធចាក់កាប់សម្លាប់គ្នាស្នេហាទុំទៀវស្រុកត្បូងឃ្មុំគៀកកគ្នាយំសែនវេទនាទុំស្លាប់ដោយសារពួកនាងាទៀវផ្ដាច់ជនមាតាមទុំប្ដីឯងសង្សារកណ្ដាលព្រៃឯងប្រចាំគ្រប់នាងអមរាក្បត់ចិត្តសង្សារកណ្ដាលព្រៃហុចដាវឲ្យចោសម្លាប់ប្តីខ្លួនស្រីក៏ខ្លាចជាទូចញីពុតសសែននាងសងរៃបោកខ្លួននៅដីបាត់បង់ជីវីខ្លួននាងក៏ខ្លាចជាថ្មគិរីនាងលើកខាត់ពីឡើងសច្ចាថាអោពុទ្ធិសែនដៃកំសត់ចិត្តនេះចិត្តក្បត់នឹងសង្សារប្រាថ្នាកើតជាតិឋានណានាឲ្យតាមប្រាថ្នាស្នេហាស្រីពុទ្ធិសែនចាត់ជាតិជាព្រះសធនរងទុកចរន្តលសពថ្ងៃរីអណាតនាងកងរៃនិស័យចាត់ជាតិនឹងកៅមនោរេកូនប្របាទស្ដាច់ជាធននគរកៃឡាលើមេឃាកងរៃនេះហើយនឹងកែវមនោរាព្រះសធនមានពីកាន់ធ្នូជ័យតាមបាញ់ឲ្យធ្លាក់កែវមនោរាបែរជាទៅត្រូវចុងស្នោតលៃស្នេហាមួយនេះគួរឲ្យភ័យរំជួយផែនដីពេញរដ្ឋថាឯង
បញ្ជាលវងប្រពន្ធ7ជាស្ដេចមិនចេះជិលរឿងស្នេហាទី1បទុំសូរិយាពីសុវណ្ណរេខាជាប្អូនថ្លៃបន្ទាប់មកនាងអញជន់ចិត្ត4ទៅរួមស្និទ្ធនាងនីរដីឡងបានតែប៉ុនបានថ្ងៃនិស័យបានជួបនាងនាគីបញ្ជាលវងចុះពីឋាននាគបែកងាកមកឃើញកណោទាំងពីររូបល្អសំសុភីនារីបងអូតគ្នាបង្កើតឃើញបញ្ជាលវងស្ដាច់លងទឹកពេលព្រឹកជប់អំព្រៀងនាងបានអើតឃើញផ្លែត្រង់ក្លៀមរូបល្អឆើតសំណងស៊ីកើតសំស្នេហានាងបងស៊ីយប់ប្អូនស៊ីថ្ងៃស៊ីឆ្អែតពេញផ្ទៃពោបុត្រានេះគឺរោគរាកតណ្ហាណណាបានច្រើនបានស៊ីចាយេបលក្ខណវងព្រៀមកសោកំសត់កំរត់ទៅស្រុកឆ្ងាយបលក្ខណវងព្រៀមកសោចកំសត់កំរត់ទៅស្រុកឆ្ងាយលាក់ពីនាយមកដល់អាចទៅមានសាយនឹងយសុនកាលកលៃស្រីជួជាតិឲ្យពេជ្រជាធាតសម្រាប់ប្រពន្ធស្នេហាមួយនេះក្នុងកម្មគុណបាត់នាងយសុនដាក់មុនត្រូវប្រធិនវងក្នុងស៊ីសួតខ្លែងខ្លួនជាឈួតដើរតាមផ្លូវសំណាងបានជួបនឹងនាងទៅរើសក្នុងហើយបានអស់ហើយក៏បងឯងងងបានកំភៈខ្ញុំនោះពីមកខាងនេះប្រយ័ត្នខ្ញុំព្រះណាវាសម័យសម័យស្មានឯងនឹងនាងទៅដកវិញហើយស្គុចអោពៅពិសីស្រីក្រុមលាក់ទួប្តីនាងភ័ក្រឲ្យចាញ់ឆ្ងាយក៏នាងនៅតែសើចអាក់អាយស្នំដាក់លើកាយមិនអោយស្ទះស្នេហាមួយទៀតជ័យមិរតឆោតអើយសែនឆោតគួរសណោះអាជ័យមានវ័យពេញកំឡោះហើយមានចិត្តស្មោះនឹងមិរតស្រីពេលប្រលប់ចូលចែចង់មិរតគំនិតខ្ញង់វាចង់ល្អីដាក់សង្រែកយងអាចិយស្នេហាថ្មោងថ្មីនៅស្រុកត្រែអាចិយឡើងកក់អង្គុយលើល្អីមានរត់គេលូកដៃឆក់ទាញខ្សែដាច់ម៉ាត់ទល់ផ្អកស្រែកញុំឡែសັດកែដេញខំកម្មអាចិយអើយស្នេហាមួយទៀតម្ដាយទុកដាក់លើកូនអាយ៉ាងមុខ8ចូលណាស់ណាស្នេហាមួយទៀតម្ដាយទុកដាក់លើកូនអាយ៉ាមុខ8ឈ្មោះហៅថានាងអរ៉ែនវតីចុះចាក់តាមប្តីបណយៈសាពេលចុះទៅម្ដាយផ្ដាំចូលកូនចងចាំបណ្ដាំមេត្តាតោងមានបារីមលូស្លាហើយកូនទៅសាភ្នក់ភ្លើង3បប្តីកូនខាំងកូនខំអត់បប្តីសង្កត់អាយ៉ាទៀតហើយបើយូយូចេះចូលទៅមកខាងនេះសម័យឃើញអរ៉ែនវតីទៀតមិញហ៎កែងលោកខ្ញុំប្រកាសទៅដួលក្រែងទៅអាលុតភ្លើងហ្នឹងហ្មងអីលបងម៉ាញ់អូស្មាទោះខ្ញុំនិយាយលេងទេមនុស្សខ្ញុំនេះវាមិនដែលស្គាល់ជាតិនារីយ៉ាងម៉េចទេបងឯងបរិសុទ្ធស្អាតណាស់បងស្គាល់ល្ងាយគេផងតែចាក់បរតទុកមើលតាអើបប្តីកូនខំកូនខំអត់មានចិត្តអំណត់អត់ខន្តីចូលកូនរសាភ្នក់ភ្លើង3ទៅហៅទៅស្រីក្រុមលក្ខណ៍ខេណាអេខ្ញុំមកនឹកកាន់បែបហេបែបនៅទៀតស្នេហាហ្នឹងនៅប្រហែលទៀតទៅបងនៅមួយទៀតចុងក្រោយអូនៅមួយច
ុងក្រោយទៀតបងអើយបងចង់បង្ហើយអស់ទៅបងសឹងហ៊ានថាទេនេះខ្លាចអីបងគ្រាន់តែខ្ញុំពីសង្គមចាស់មានឥឡូវយើងអត់មានទេអត់មានទេបងអើយបើអញ្ចឹងយើងជិះពីសង្គមចាស់តាបងបាទលើពីសង្គមចាស់តាស្នេហាមួយទៀតសែនស្មោកក្រោកសម្បូរមេរោគកើតទៀមឡាយស្នេហាមួយទៀតសែនស្មោកក្រោកសម្បូរមេរោគកើតទៀមឡាគេតាំងលងរាយតាមជីផ្សាគេហៅតែស្នេហាស្វាយឆ្នាំដីស្នេហាប្រើឆ្នាំកុំប៊ីយោតិចណាណាទង្គិចអាយុខ្លីទៅណាមកណាវាជើងបីផឹក10ឆ្នាំដៃមិនទាន់ជាណាណាចង់ក្រោយបងអងបងឯងហៅតែនៃវេទនីណាណាចង់ក្រោយបងអងកំឡុងហៅតែនៃវេទនីបងបានរត់មកឃ្លាពីឲ្យគ្លៀលើប្រវត្តិសាស្ត្រឲ្យមកស្ដីអើយឥឡូវឆ្នាំសង្គមមីនេះបងឯងតែអាចៀនទឹកហើដៃអើយតែហាអំពីសង្គមមីចាស់ស្នេហាផ្ទេផ្ដាណាងឲ្យប្រស្ឡៃសង្គមមីនេះបងនិយាយឆ្នាំហាទឹកដៃទៅល្អជាងអើលោកបងមកញ៉ាបាទអ្នកផល្លាយ៉ាយេបងអើបងឯងក៏ធ្វើសម្រាប់តាមខ្ញុំខ្លាំងមែនបងយើងទៅណាទៅជាមួយគ្នាអញ្ចឹងម៉េចម៉េចមើលតម្រាប់គ្នាណាចាខ្ញុំសម្រាប់គ្នាយ៉ាងម៉េចបងអើចុះណាឯងអូបងឯងធ្វើសម្រាប់តាមខ្ញុំមិញបាទចេះយើងនៅស្រុកជាមួយគ្នាចាចាណាឯងមិននៅចាំងហេចាំខ្ញុំនៅនៅភូមិចាំងរ៉ែណាហ្នឹងហើយណាឯងមិននៅចាំងហេក្រុមខ្ញុំមិននៅចាំងហេលឺណាលោកបងម៉ាញ់ស្អីខ្ញុំនៅចិត្តនឹងណាបងឯងក៏មកចង់មកនៅចិត្តខ្ញុំខ្ញុំមិននៅឲ្យនៅជាមួយខ្ញុំទេព្រះខ្ញុំចាំមកកន្លែងចាក់ហ្នឹងហ្មងលោកបងម៉ាញ់គ្មានទេបងឯងមកទាយភូមិខ្ញុំគ្មានតែត្រូវទេបងអើយភូមិខ្ញុំនៅឆ្ងាយណាស់បងភូមិខ្ញុំមកភូមិថ្មីណាស់បងតាំងពីណែហេណែនេះបែបចាស់រត់ចោលភូមិមិននេះរត់ចោលភូមិមិនតាំងពីណែបងទៅនៅកដាស្រុកវិញហើយណែបងតាំងពីណែ7មករាណែមហាជោគជ័យឆ្នាំ79មកខ្ញុំលែងនៅណាំងហើយបងនៅណាវិញខ្ញុំមកនៅណែណែភូមិអូណាបងអូខ្ញុំនៅភូមិទូកចាទូកនឹងអូហ្នឹងបងឯងក៏ប៉ុនតាមជ្រៀតជ្រែកខ្ញុំទៅជិតជិតគ្នាអញ្ចឹងបានណាហៅមកជៀងជាមួយគ្នាបានហ្នឹងអត់ទេខ្ញុំថាលេងទេមិញបងឯងកុំជឿខ្ញុំទៀតហើយនេះផ្លាស់ទៀតហើយបងបងឯងខ្ញុំមិនចង់នៅចិត្តបងឯងទេឥឡូវចុះផ្លាស់ភូមិទៀតហើយនៅកន្លែងហ្នឹងណែទឹកវាចេះតែជន់ច្រើនពេកណាបងឥឡូវខ្ញុំមកនៅភូមិថ្មីទៀតហើយណាបងណាភូមិណាមកនៅភូមិកត្រង់សហុកណាបងអូខ្ញុំនៅភូមិដងវែងចាចុះបងម៉ាញ់មកតាំងមកខ្ញុំខ្លាំងម៉ែខ្ញុំក៏បាននៅដែរហ្នឹងគឺស្អែអត់បានអំពោកវែងខ្ញុំមួយអាលួយខ្ទេចអស់អើបងឯងខ្ជិលពេកចឹងហើយទូងដាល់បានឲ្យគ្រប់អង្គេទេធ្វើស្រែនោះដើមថ្នោតផ្ទះបាញ់ទៅរួចស្បូវក្រុមគុលនឹងវាចេះនេះទៅឆេះអាស្បូវនឹងអស់ទៅ
ចាំខ្ញុំជប់នៅហើយខ្ញុំក៏ជប់នៅភូមិហ្នឹងដែរបងបង្កមកការផលមិនទៅបានណាឥឡូវហ្នឹងខ្ញុំចំអន់លេងទេណាខ្ញុំប្រាប់បងឯងតាមត្រង់បើចឹងណាណាគ្រប់កន្លែងកាច់សបុកមើលចាបើចឹងនេះកាច់សបុកមើលចាមិនកន្លែងណាគេថាស្បោពីមានបងពីអត់ទៅមានមិនមែនដល់បងឯងចាក់ថាខ្ញុំមែនមែនរពតវាថាមហាលូតផ្លោះមហាបង្ហិនផ្លាញអើចឹងហើយណែឥឡូវហ្នឹងណាខ្ញុំនៅភូមិហ្នឹងវាមិនទៅដូចថាចាំមន់ចាំទៀចាំជ្រូកអីវាមិនទៅកើតណាបងវាមានការជំងឺច្រើនឥឡូវនេះខ្ញុំមកនៅនៅភូមិទួលណាបងនៅភូមិទួលចាខ្ញុំមិនអត់ទឹកលេចអស់ឥឡូវមកនៅកណ្ដាលទួលយេបងម៉ាញអីទីហ្នឹងអីចឹងក៏ប៉ុនតាមខ្ញុំហ៎បងឯងក៏ចូលចិត្តតាមខ្ញុំចិត្តខ្ញុំខ្ញុំសង់ខ្ជោមួយនៅហ្នឹងអត់ទេឃើញខ្ជោខ្ញុំណាខ្ជោខ្ញុំធ្វើពីស្បៅស្រួយដូចអាប្លូអញ្ចឹងអូបើអញ្ចឹងបងឯងណែចង់នៅចិត្តខ្ញុំអាលណែយើងសំណុកណែណែដោយថាខ្ញុំខ្វះអីអីរកបងឯងណាបងប៉ុន្តែអីខ្ញុំដែលតាមណែឯងហ្នឹងគឺតាមការពីអូបងឯងតាមការពីខ្ញុំបងចិត្តទៅណាទៅម៉េចម៉េចមានរឿងមានហេតុអីទៅបានណាជ្រៀងមួយខ្ញុំចាខ្ញុំដឹងហើយប៉ុន្តែបងឯងធ្លាប់តែជ្រៀងហ្នឹងប៉ុន្តែបើស្ទូងមកដកអីគេមិនចេះទេអើខ្ញុំអត់នេះទេស្ទូងដកអីអានេះភារកិច្ចនារីទេខ្ញុំច្រើនភ្ជួរណាអូបងឯងយ៉ាជួនកាលអត់ខាលក៏ខ្ញុំភ្ជួរបលួយទៅទេភ្ជួរមុតជ្រៅទៀតណាណែមិនស្អីលបងម៉ាំណាភ្ជួរអត់ខាលកើតអញ្ញញ៉ាំដឹងដីបាត់ដបងដីអាចកដោជួស្រួលតាផុសផុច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 ថ្ងៃមុនជួជួដល់លេងចូលរុននីអារុននីដែលទឹកហូរចាមួមគោះដកមកវិញបានអូធំបងហ៎ហ្នឹងហើយភក់ឲ្យសមកប្រឡាក់ធ្នៀងគាត់ហើយបងឯងដែរធ្វើស្រែប្រាំងអីដែរបងនិយាយអញ្ចឹងខ្ញុំប្រធានក្រុមតាមគីស្រែប្រាំងហ្នឹងដែរចូលចិត្តតែពូខ្ញុំម៉ែលបងម៉ានអេមិនពូទេមនុស្សតែជួបគ្នាខ្ញុំតែនិយាយអញ្ចឹងទៅនាំថាឯងនឹងដើរបង្ហាញប្រវត្តិរូបគេបើនិយាយអញ្ចឹងម៉ែតែស្រួលហើយបងខ្ញុំកាលពីនៅណែប្រាំងមិញហ្នឹងបងហើយខ្ញុំធ្វើប្រែប្រាំងគេប៉ុន្តែមិនទៅទឹកគ្រប់គ្រាន់ទេបងអត់ទឹកទេចាគាត់ថាវាខ្វះម៉ាស៊ីនណាប្រាំងវាខ្វះទឹកអញ្ចឹងហើយតែគេមានម៉ាស៊ីនបើកឲ្យបាទណាក្រុមខ្ញុំអត់ទាន់អ្នករត់អត់ទាន់ផ្ដាល់ឲ្យដល់ហ៎គេឲ្យម៉ាស៊ីនទៅមួយឲ្យដែរខ្ញុំថាលេងហ្នឹងណាឲ្យដែរប៉ុន្តែខ្វះទៅយោណាបើខ្វះទៅយោខ្ចីពីខ្ញុំណាអូបងឯងមានទៅយោបងទៅយោខ្ញុំមានតែខ្ញុំគ្រាន់តែទួមាត់ម៉ាស៊ីនណែឯងហ្នឹងវាប្រមាណតិចអូបងឯងទួថាមាត់ម៉ាស៊ីនខ្ញុំហ្នឹងមានប្រមាណតិចហ៎ជប់ពេញបងខ្ញុំរត់នឹកសិនអូមកតកលាស់បងមកតកលាស់ម៉ាច់អើយម៉ាច់យ៉ាម៉េចទៅយោខ្ញុំមកតកលាស់ដាក់ម៉ាច់ថ្ងៃមុនខ្ញុំយកទៅដាក់គេចាមកតកគត់ក៏ត្រូវអាពីតកក៏ត្រូវដែរជីអូខ្ញុំមកតកគត់ក៏ត្រូវពីតកក៏ត្រូវមកតកលាស់ក៏ត្រូវមកចេះបងទៅយោផ្លាស្ទិកអូអញ្ចឹងហ่ะវាយឺតដែរតែម៉េចម៉េចណាឲ្យខ្ចីទៅយោខ្ញុំទៅម៉េចម៉េចកុំដាក់ហាលភក់ហាលជ្រំចោលប្រយ័ត្នអលួយសយោហាលភក់ហាលជ្រំអាមិញហាលថ្ងៃហ្នឹងហាលថ្ងៃហាលដាក់ក្នុងទឹកទៅវាអលួយបងឯងកុំមានប្រសាអញ្ចឹងដូចជាមើលស្រាលខ្ញុំខ្លះហើយបងអេមិនទៅអន់ប្រមាណដែរព្រោះស្មានតែខ្ញុំហ្នឹងប្រយ៉ាងម៉េចបងឯងស្មានតែខ្ញុំមិនចេះមនុស្សគ្មានសតិសម្បជញ្ញៈគិតអីបន្តិចតោះ
គិតមិនគិតថាខ្ញុំខ្ចីរបស់គេទៅរបស់គេក៏ដូចជារបស់ខ្ញុំគឺរបស់រដ្ឋចែកដូចគ្នារបស់រដ្ឋផ្ដល់ឲ្យចែកមែនប៉ុន្តែសិតខ្ញុំអ្នកកម្មការបឋានឯខ្ចីទៅចុះលោកមិនថ្ងៃណាគេមកខ្ចីខ្ញុំដែរខ្ញុំបានឲ្យដាក់ឲ្យគេចាខ្ញុំដឹងហើយបើកាលណាបងឯងត្រូវការខ្ញុំឲ្យទៅវិញណាខ្ញុំមានអីខ្ចីមកផ្លែតមកផ្លែតទៅខ្ញុំចេះខែណាបងតាបកខ្ចីរបស់គេមកខ្ញុំត្រូវខែណាបងខ្ញុំសន្សំសំចៃណាបងអ្វីអ្វីខ្ញុំមិនដែលចោលចាំណាតាបើចេះខែអញ្ចឹងមកខ្ញុំមកតាឲ្យខ្ចីចាណែបងអ្ហានិយាយអញ្ចឹងខ្ញុំចង់សួរបងឯងតិចសួរទៅសួរចង់សួរស្អីឥឡូវសួរទៅមនុស្សគេទៅរៀនយកបាយចប់នេះច្រៀងតែបន្តិចទេណាបងប៉ុន្តែយើងនិយាយគ្នាឲ្យបានយូរបន្តិចណាអីមនុស្សអពតវាអត់ដឹងទេបើវាដឹងនោះវាធ្វើផ្អកជូរបាត់ហើយបានដល់ឥឡូវបានដឹងឥឡូវជំនាន់អពតខ្ញុំមិនទៅមកខ្លាំងឥឡូវទេជំនាន់អពតវានៅពេញខ្ញុំជេរពីបាត់ដបងមកវាអត់ឆ្លើយមួយម៉ាត់ទេណាបងឯងក្រន់បើមែនតែនបងឯងហ៊ានជេរហ៊ានវាយបហាវាប៉ុន្តែតោះស្ងាត់ហ្នឹងហើយគ្នាវា4នាក់វាមករវាយខ្ញុំហ៎អូវាមករវាយខ្ញុំថាកុំចូលអញមិនតឡងមូនសុតទេខ្ញុំប្រាប់អញ្ចឹងបាទញៀនថាគេអញ្ចឹងហ៎និយាយអញ្ចឹងខ្ញុំថាណាអ្នកនៅពេញមួយមួយចេញទៅប្រាប់ពីបារើបដើម៉ូតូត្រៃមួយទៀតណាចាតែអស់លីងហើយឈុងសាំងខ្ញុំមិនថាអស់លីងនៅសល់ឆ្អឹងទៅទេទេអត់បងឯងថាបងឈុងសាំងចេញដាក់អង្គបដើទៅតែទៅដល់វាថានេះរៀងបែបធុងសង្ហាដែរនេះសេរីយេដែរហើយថាគួរដែរមិនចង់ឲ្យអីនេះវា4នាក់មកវឹបអាមួយមៀតធំជាងគេចាវាចូលមកខ្ញុំថាកុំចូលហ่ะបងឯងថាអញ្ចឹងខ្ញុំចាញ់យូកូគ្រីអាយ៉ាអីយូកូគ្រីហ្នឹងមកកតាការ៉ាតេដូតែដល់ពេលនេះវាវឹបវាមកដល់វាព្រងច្បាច់កខ្ញុំហ្នឹងចាមែនព្រងអីតែទូមកច្បាច់មែនអូច្បាច់កច្បាច់វឹបខ្ញុំលៀនដាតហ្មងខ្ញុំស្មានតែក្រន់បើដល់អីគេមួយណាគេមកច្បាច់កកលៀនដាតអញ្ចឹងចេះយកមកអួតតើដែរបើមិនលៀនម៉េចបើគ្នាវា3នាក់ទៀតទៅភ្ជុងយ៉ាងហើយណៅដែរលបងម៉ានហីខ្ញុំមិនចេះក្បត់ប្រវត្តិរូបខ្ញុំទេអញ្ចឹងហើយបានខ្ញុំថាអញ្ចឹងណាបងសប្តាហ៍ថ្ងៃហ្នឹងតែនឹកឃើញរឿងហ្នឹងនៅនឹកតែចង់កំហឹងជាប់ជានិច្ចណាបងណាឯងមិនទាន់ដល់ខ្ញុំទេខ្ញុំនោះជាប់គុកទៀតណាយ៉េបងឯងដឹងបងឯងជាប់គុកហើយប៉ុន្តែអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងតើបងឯងអាចនៅឈរមើលវាឃើញបានដែរហីឈរមើលមិនមនុស្សប្រវត្តិកំសត់ចង្អប់ចាប្រវត្តិកំសត់ហ្នឹងវាមានអាដែងវាមានមកសំឡុតឯទៀតថាឯខំធ្វើការទៅចាំតន្តិចទៀតហ្នឹងគេឲ្យស៊ីបាយមួយថ្ងៃ10ពេលអូវាថាអញ្ចឹងហ៎វាធ្វើបាបខ្ញុំហ៎ចាខ្ញុំថាងាប់ស៊ីហ្នឹងអញក៏អាចក៏គិតវែងឆ្ងាយមកខ្លាញ់ហ៎អាគិតមើលឥឡូវមួយថ្ងៃមួយថ្ងៃវាមានយើងស៊ីតែ2ពេលពិបាកផងចាវានិយាយ10ពេលអញ្ចឹងឲ្យសម្រាប់បាន5មិនត់បាយពោះងាប់អស់ទៅវាមានវិធីសម្រាប់បើថាស៊ីមិនឆ្អែតងាប់ស៊ីឲ្យឆ្អែតឲ្យងាប់ទៀតមែនហ្នឹងណាបងយេខ្ញុំថាខ្ញុំក្តៅចិត្តណាបងខ្ញុំចង់តែចូលយកធៀងគេណាបងកុំអាខ្ញុំនិយាយរឿងខ្ញុំសិនយ៉ាងម៉េច
ខោខ្ញុំលហើយទៅស្នើវាវាថាកុំអាលចាំអង្គការមើលឃើញអត់វាប្រាប់បងឯងចឹងខ្ញុំដើរមកវិញចេះគិតខ្លួនឯងអោខោអញលហើយតូចបានអត់មើលឃើញខ្ញុំហែកខ្លួនឯងប្រពន្ធបាដៃពីមុខវិញដល់វាមើលឃើញវាឲ្យមកឲ្យខោបងឯងណែអូសើចខ្លាំងណាស់ខ្លាចគៀងនេះមិនបតក់ទឹកឲ្យផងអើអុយដាបាដល់ចឹងវាស្នើខោអស់ឲ្យឲ្យខោហើយវាឲ្យខ្ញុំឈប់នៅចល័តឲ្យនៅភូមិវិញអូវាឲ្យបងឯងមកនៅភូមិវិញណានៅភូមិចាវាហៅធ្វើការប្រជុំណាតែឥឡូវមិត្តឯងចូលមកថ្មីចឹងគិតប្រជុំសិនប្រជុំទាំងអស់ខ្ញុំអង្គុយចឹងវាលចឹងតែមកទទួលអត់ទាន់បាននិយាយអីផងភ្លៀងមករੂវាថាអស់សុំសាយប្រជុំមកចូលទៅក្នុងកន្លែងកិនត្រូវវិញខ្ញុំមិនណែដើរទៅទៀងអង្គុយលើបាវកទួស្រួលដែរបានអង្គុយលើបាវកទួបងឯងអាគេអង្គុយដីលាន់ខ្ញុំអង្គុយលើបាវកទួតែដល់ប្រធានវាឡើងចាប់អារម្មណ៍គឺថាឥឡូវសូមស្នើស្ងាត់ខ្ញុំឡើងមកនេះគឺថាខ្ញុំសូមគោរពអង្គជំនុំប្រជុំអង្គប្រធានគឺថាខ្ញុំឡើងមកនេះគឺថាដើម្បីគឺថាបង្កបង្កើនផលយើងត្រូវកំទេចខ្មាំងទីរួមផ្ទៃក្នុងគឺថាដូច្នេះហើយយើងត្រូវសាមគ្គីគឺថាដើម្បីបង្កបង្កើនផលពី3តោនទៅ7តោនគឺថាដើម្បីត្រង់ហ្នឹងហើយបានថាអង្គការលើកទិសមកគឺថាដើម្បីយើងឈានពីមួយឆ្នាំទៅមួយឆ្នាំគឺថាដើម្បីដូច្នេះហើយគឺថាដើម្បីយើងបង្កបង្កើនផលគឺថាដើម្បីសូមស្នើចប់សូមអស់ជានយោបាយអញ្ចឹងអាចអត់មានទៅមុខតនៅគ្រាន់តែដើម្បីគឺថាដើម្បីមហិតា3តោនទៅ7តោនដើម្បីគឺថាណាអូយតែអត់វាមានចេះអសយវានិយាយតែគឺថាតែអញ្ចឹងជំនាន់ហ្នឹងអូអញ្ចឹងបងមានចេះស្អីវាបើវាចេះអញ្ចឹងមិនវាយតែគ្នាឯងទេមែនបងយេខ្ញុំឥឡូវកុំថាអត់ដបងអត់ក្បတ်មជុលខ្ទាស់ក៏ចាក់ដែរឲ្យតែឃើញមែនហ្នឹងខ្ញុំក៏អញ្ចឹងដែរបងដូចមកឯងអញ្ចឹងណាមនុស្សកំហឹងពេញខ្លួនណាឥឡូវនេះចូលយោធាណាអូខ្ញុំនិយាយមិនទាន់ចប់រឿងខ្ញុំវែងណាដល់តែពេលអញ្ចឹងប្រាប់វាឈប់និយាយអញ្ចឹងវាហៅខ្ញុំវាហៅខ្ញុំវាអត់ដឹងខ្ញុំទេអត់ស្គាល់ឈ្មោះទេណាវាចង្អុលចំនៅមាត់នោះឡើងចាប់អារម្មណ៍មើលខ្ញុំម្នាក់បងឯងមិនខ្ញុំងើបផ្លែទៅងើបផ្លែទៅខ្ញុំអត់និយាយរួចវាហៅបងមិននិយាយមិនរួចនិយាយរួចមកបើកតុកពេញមាត់ទៅចាំបងឯងមកកុំខំលេបអត់លេបមិនទៅញាត់ថែមថ្មីទៀតអីកូឃ្លៀននេះឃ្លៀនម៉ាក់យេបានកតុកស៊ីនំប៉ាំងប៉ាតេមកធុងអត់ដោទេអ្នកអើយអូអញ្ចឹងមែនណាបងមកពេលហ្នឹងខ្ញុំទីបើកើតទៅអស់មកតៅកន្លះបងឯងវាបានឡានចាប់អារម្មណ៍ទេចាំមិនបើពេញមាត់ហើយតែអញ្ចឹងមានម្នាក់ទៀតអណិតខ្ញុំខ្ញុំឲ្យគេម្ដាយដែរនោះចាឲ្យគេម្ដាយគេឡើងចាប់អារម្មណ៍ជំនួសខ្ញុំអូគេឡើងចាប់អារម្មណ៍ជំនួសបងឯងទៅឡើងជំនួសខ្ញុំដល់ចប់ចឹងហើយវាមិនសាយអង្គប្រជុំអីហើយ
តែវាតាមដានហ្មងវាមកដល់ឃើញកតុកកហោងអស់ប្រហែលកន្លះតៅជាងវាអត់ដឹងថាខ្ញុំស៊ីអស់មកតៅកន្លះហើយតាខ្ញុំអាយកហោបឯងហូបអស់មកតៅកន្លះមកចាខ្ញុំនេះហើយខ្ញុំចេះជួយឡើងលើវិញឲ្យឃើញពេញបាវតែវាដឹងសកតទៅយ៉ាត្រុតតានេះវាតាមដាន71វាដើរឆ្លោះខ្ញុំមានអីដល់វាពេញពោះពេកទៅទៅដល់នោះវារកកន្លែងបានតន់ក្រោយផ្ទះដាក់ក្រោយផ្ទះនឹងទៅវាទៅឆ្លោះមើលដើរតាមមើលពលនឹងឆ្លោះចុះឆ្លោះឡើងវាថាឯដាននេះដានមនុស្សតែអាចជ្រូកដានមនុស្សអាចជ្រូកហ្មងឲ្យចោះស៊ីកន្ទក់មិនអាចជ្រូកអួយខ្លួនយ៉ាងតាកុំអីងំអាចឯងខ្ញុំវាទៅមើលមកកន្លែងទៀតវាថាឯតនេះដានមនុស្សដែរតែអាចសពូចខ្ញុំមិនអាចសពូចចុះខ្ញុំកន្ទក់ពីនឹងមកដល់នេះវត្តថ្នោតទុំអស់3ទៀនវត្តឯងហ្នឹងហូបថ្នោតទុំអស់3ទៀនដល់ល្បាត់ជើងមកវាមានសរសៃអាចអានេះសរសៃថ្នោតទុំហ្នឹងវាថាអាចសពូចបានអញ្ចឹងរួចខ្លួនកុំអីងប់អើដល់ឥឡូវនេះបានម្ដោះបាននឹងខ្ញុំគ្រាន់តែបានភ្លាមមកដល់ពេញភ្លាមខ្ញុំចូលយោធាកុំមកពូតខ្ញុំមករបស់ម៉ាខ្ញុំមិនជឿទេបងឯងមកប៉ិនពូតណាយេនិយាយពូតមិនហ្នឹងមនុស្សប្រធានកងពលទេប្រធានកងពលឯណាធ្វើការនៅវិជុំបាច់កោខ្ញុំមកជៀងថតមកផ្លែនផ្លែតាវិជុំនោះរបស់ម៉ាធានកងពលវរៈ3ហ្នឹងអបងឯងនៅវិរៈ3ហ៎វិរៈ3អូនិយាយចឹងបងមិញខ្ញុំចាំថាលេងទេណាបងចឹងស្ដាយចិត្តណាណាបងប៉ុន្តែខ្ញុំចង់ធ្វើយោធាប៉ុន្តែខ្ញុំមិនស្គាល់ប្រធានកងពលចូលជាមួយខ្ញុំទៅបងឯងឲ្យខ្ញុំចូលមែនណាយេមនុស្សស្គាល់គ្នាចឹងមានចាំប្របាក់ធ្វើប្រវត្តិរូបអីអូនចាំបងខ្ញុំសុំចូលផងណាចូលមកអេតែមៀតណែឯងនេះវាអើល្មមណាសុំចាំបងប៉ុន្តែសុំតែនេះប្រយុទ្ធដាច់ខានណាបងហ្នឹងហើយគេថាតូចតែខ្លួនតែក្មួនពេញផ្លិតហ្នឹងឥឡូវចូលក៏បានដែរបើថានេះខ្ញុំពំពាក់កំភ្លើងឲ្យហើយអូបងឯងឲ្យគាត់អាកំភ្លើងដាក់ចង្កេះហ្នឹងអូអាកំភ្លើងខ្លីអាស្មីនហ្នឹងបងមែនខ្លីទេអាទីរីណាចេះចាំឲ្យខ្ញុំស្ពាយអាទីរីមិនរួចមានស្ពាយអីអាហ្នឹងមានកង់រុញពីក្រោយតែយើងដាក់ទៅក្នុងរត់ដូចសេះទៅអូក៏ប៉ាន់ខ្ញុំមកឲ្យស្ពាយអាទីរីងងបងខ្ញុំខានធ្វើយោធាទៅអីឥឡូវបើកាន់ចង់កាន់ស្រាលស្រាលកាន់អានេះវិញទៅភ្លើងអីបងអោខ្ញុំកាន់អាស្រាលស្រាលទៅបងក្រងអំអងអូក្រងអងស្រាលហ៎បងអីធ្ងន់ណាស់ហ្នឹងអនុបាញ់តម្រៃបាញ់តម្រៃមិនអីខ្លាំងណាស់និយាយពីថ្ងៃមុនខ្ញុំបាញ់ស្ទាំងធាក់ខ្ញុំស្ទាំងធាក់ខ្ញុំផ្អែកចោលប្រហែលពីហ្នឹងបងប្អូននោះវាដេញធាក់ខ្ញុំទៀតណាលើងឯកំឡាំងខ្លាំងម៉េចបងដេញព្រះខ្ញុំរត់ទៅសងំញាក់ក្នុងមុងអានោះធាក់ដាច់តែមុងទៀតអូអញ្ចឹងខ្ញុំមិនកាន់ទេបងខ្ញុំខ្លាចណាស់ឯកំឡាំងធាក់អញ្ចឹងខ្ញុំមិនកាន់ទេបងឲ្យខ្ញុំកាន់អាណាស្រាលស្រាលទៅឥឡូវកាន់នេះទៅកាន់ព្រោះអីបងកាន់ជប់ចាំខ្ញុំយកឲ្យយកអីបានណាអេបានគាត់ព្រៀនហើយមើលតាំងតៃអើអត់ចាំទេ
សវណ្ណទីណៃនឹងធ្ងន់តែស្រាលបងជួយខ្វះវាក៏ប៉ិតទេគេបាញ់3 4ដងហើយណែស្គាល់មកខ្វះមកអូននឹងបាញ់រាប់ឆ្នាំណែបងអញនិយាយចឹងប៉ិតទេហ៊ុនសវណ្ណទីណៃនឹងខ្ញុំភ្លេចលើកមើលមិញធ្ងន់តែស្រាលមិញអេវាធ្ងន់ដែរតាតែធ្ងន់តែខ្វះវាទេបើនេះណែឲ្យកាន់ធ្នូក៏ខ្វះទុកខ្ញុំកាន់អូចាឲ្យខ្ញុំកាន់តែស្នោកទេខ្ញុំការពារយ៉ាងម៉េចទៅចុះបើសិនមានខ្មាំងមកទៅខ្ញុំបានឲ្យបាញ់ចុះយើងទៅជាមួយគ្នាតាអើទៅជាមួយគ្នាវិញខ្មាំងមកណាឯងឈាត់ខ្មាំងមកថាណាកុំអាលមកវើយអញទៅយកគ្រាប់សិនអូឲ្យខ្ញុំប្រាប់ខ្មាំងចឹងហ៎ណាឯងរត់មកមកកេះខ្ញុំទៅចាកេះខ្ញុំខ្ញុំញាត់មកគ្រាប់ឲ្យប៉ាច់អូប៉ុន្តែណ៎ណ៎ពីទីបាញ់នឹងយ៉ាងម៉េចបងញាត់ហើយណ៎ឯងបាញ់ទៅបាញ់ទៀតតង់ដុយបាញ់ចំចឹងបាញ់ចំចំពោះចឹងណាចាបាញ់ទៅបើថាណ៎ឯងបាញ់ទៅតែអញឆ្ងល់សវណ្ណទីណៃនោះអត់មិនទេវិញព្រះម៉ាច់បងខ្ញុំមានព្រះម៉ាច់ទំលេងខុសគេបាញ់យកលឺសូខ្លក់ខ្លក់អត់មិនចុះប្រធានកងពលអីក៏សត្វតែប្រធានមរៈប្រធានអីផងគាត់ណាក៏ព្រមសវណ្ណទីណៃនោះមិនដឹងដែរខ្ញុំមិនចេះខាងយុទ្ធសាស្ត្រមែនតែនយុទ្ធវិធីខាងកំភ្លើងហ្នឹងប៉ុន្មានទេប៉ុន្តែខ្ញុំដឹងខ្ញុំអាចដឹងថាកំភ្លើងហ្នឹងវាលាក់ម្ចាស់វាលឺសូរស្រាលដឹងអូលាក់ម្ចាស់វាស្ងាត់ទេចាមែនវៃយេគាត់ចង់ក៏អួតខ្លួនថាប្រជាខ្ញុំលោណាឯងមើលទេបើថាឆ្លាតបានយកចូលអូអញ្ចឹងឲ្យលោខ្ញុំហ្នឹងមិនណាហើយដល់ពេលបាញ់អញ្ចឹងអូម៉ាថាឥឡូវបាញ់ទៀតតង់ដូចអញ្ចឹងទៅវាធ្លាក់លាក់ចំផុកចាបើចំផុកអត់ទុះទេវាអាម៉េចបានមកទុះព្រោះហ្នឹងវាធ្លាក់ជាតិរឹងប៉ះគ្នាបានទុះលាក់ចំផុកទៅវានៅដោតផុកហ្នឹងណាចាអត់ទុះបើដឹងថាអត់ទុះនឹងឯងទៅរើសយកមកលាងទឹកទុកបាញ់ថ្ងៃក្រោយទៀតឃើញអូនហ្នឹងបាញ់នឹងម៉ានដងមើលកពិតចង់អស់អោយយើងសន្សំនៅគេលាក់មកក្របនៅក្នុងខ្លួនទៀតណាទុកទៅគួរដល់ណានេះមើលមុខណាបងអ្ហាអញ្ចឹងបានថាខ្ញុំវាមិនទាន់ចេះណែណែខាងយុទ្ធសាស្ត្រហ្នឹងប្រមាណទេណាតោះខ្ញុំទៅជាមួយបងឯងណាបងអើអញ្ចឹងបានថាទៅណាទៅជាមួយគ្នាកំភៃខ្ញុំយើងប្រយុទ្ធបដាយើងរៀនសូត្របដាចាចាទៅជាមួយខ្ញុំឧបមាថាទៅអញ្ចឹងទៅយើងទៅឆ្ងាយទៅក្នុងព្រៃទៅឃើញខ្មាំងពលខ្មាំងក្លៀមបើថាខ្ញុំចូលត្រង់ទេអ្នកឯងចូលត្រង់ទេមកអូអូចូលទាំងអស់គ្នាបងស្ងាត់ចាំមើលខ្ញុំបលឹមកណុងហើយអ្នកឯងចាំស្ដាប់ខ្ញុំចាមើលតែខ្ញុំក្រាបវឹបមើលខ្មាំងហ្នឹងណាខ្ញុំបលឹមកណុងហ่าចាមើលខ្មាំងនៅមុខអញ្ចឹងហើយតែខ្ញុំក្រាបវឹបហើយអ្នកឯងដេកស្ងាលហើយមកចុះយ៉ាងម៉េចហ៎របស់ម៉ាក់ហុយស្អីបងឯងស្អីអួតប្រធានកងពលស្អីបងឯងឲ្យខ្ញុំក្រាបថាយ៉ាងម៉េចខ្ញុំមិនដែលលឺទេបងឯងណ៎ឯងកុំមកប៉ាន់លើកំសៀវតែមិនប៉ាន់លើកំសៀវស្អីមនុស្សខ្ញុំមិនផ្ដេសផ្ដាទេបើអញ្ចឹងមិនឡើងដល់ប្រធានកងពលទេខ្ញុំនឹងអញ្ចឹងហើយបងឯងកុំបាច់មកស្ដាប់ខ្ញុំថាខ្ញុំមិនតែមករើសយោធាធំអ្នកឯងមួយទេណាចាខ្ញុំនឹងបងឯងរើសមកកងពលអត់មានខូចកូនទាហានខ្ញុំមួយទេបើកន្លែងសមរភូមិបងឯងស្ដាប់អញ្ចឹងទៅឲ្យខ្ញុំក្រាបថ្ងៃយ៉ាងម៉េចអ្នកឯងដែលមិនទាន់ដឹងបានថារឿងហ្នឹងវាអញ្ចឹងខ្ញុំក្រាប
អញ្ចឹងមើលខ្មាំងនៅមុខណែឯដេកស្ងាមើលកប៉ាល់ហោះយេឃើញលោកវាទម្លាក់ទៅប៉ែតដូចជាឈៀនទាំងពីរនាក់ទៅហើយក៏បងហើយបងហើយម៉ែទៅចូលថ្មីផងខ្ញុំមានមិនដឹងខ្ញុំខឹងមកឯងច្រើនណាស់មិញហ្នឹងយីគេអត់ខុសទៀតណានិយាយមិញកណ្ដោតតូនគ្មានដឹងអីណាមនុស្សខ្ញុំមិនប្រេះប្រដាសទេអ្នកអើមិនធ្វើមកប៉ុណ្ណឹងឯងឥឡូវចង់សួរអីសួរដែរនេះ69សាក្នុងទ្រូងកងបុកគ្នាណាយ៉ាបើអញ្ចឹងបងអស់ស្រួលហើយណាខ្ញុំមិនបាច់ចាំសួរអីច្រើនទេបងជៀងវិញអូនិយាយពីជៀងរុស្ស៊ីអាល្លឺម៉ង់ប៊ុលហ្គារីហុងគ្រីឡាវវៀតណាមណែឡាវដឹងទៀតឡាវឡាវមាន3ដូចខ្មែរយើងចឹងអូឡាវមាន3បងកម្ពុជាយើងមានកម្ពុជាក្រមមានកម្ពុជាយើងហ្នឹងហើយនឹងខ្មែរលើកម្ពុជាលើដោយគួយចារាទៀងហ្នឹងហើយហ្នឹងខ្មែរលើហ្នឹងជនជាតិឡាវចឹងណាឡាវបើឡាវមាន3យ៉ាងណាឡាវថឹងឡាវសួងឡាវអីទៀតឡាវអេវឡាវអាវយេជោអីកោអីឡាវអីខំមកស្ដាប់ទៅឡាវអេវឡាវអាវឈ្មោះគេចេះរបងម៉ាញ់បើអញ្ចឹងបងហ៎ឥឡូវខ្ញុំដឹងថាបងឯងចេះច្រើនអញ្ចឹងហើយបើអញ្ចឹងបងជៀងវៀតណាមបន្តិចទៅបងយេមនុស្សពេញព្រួងអងខ្ញុំសូមឲ្យបងឯងជ្រៀងត្មងវៀតណាមមានបងប្អូនវៀតណាមមកទេអត់ទេបងបើអត់មានអានឹងខ្ញុំជ្រៀងតាមភាសាខ្ញុំបើមានខ្ញុំជ្រៀងឲ្យត្រូវតាមវៀតណាមហ៎មនុស្សទៅមកពីរៀនបងអើបងឯងជ្រៀងចេះជ្រៀងឲ្យបងឯងដេញទៅបៃខ្លួនឯងហ៎ហេកុំអីគ្មានជ្រៀងគេមកជ្រៀងអានឹងចង់សឹកថាអស់មានឈៀងនេះមានម៉ាញអេបងឯងទៅចង់ទៅជាមួយខ្ញុំមិនចង់ទៅចេះជាមួយខ្ញុំអូឡាំតើយដែរបាត់ឡាំតើយខ្ញុំច្រៀងក្នុងវិជួរហ្នឹងមើលច្រៀងក្រៅដូចហ៎ណៃរំផងអូលោកវ៉ាគុនភីណងបកខអយឡាំតើយហួដុនតានមែនប្រាប់ឃឺណាពូសៃពូហូម៉ាពូស៊ូផอดីចិនឡាំតើយអើយសៃកាន់ឋានផอดីបាបាណៃឃីភីណងអេអូនស្រីអើយបងមិនចេះច្រៀងបាត់ឡាំតើយហួដូនតានគ្រាយំនេះក្រមលឺព្រះច័ន្ទគូយើងបានយល់គ្នារូបអូនដូចសំលេងត្រែតែបងខំស្នេហ៍ជាយូរមកហើយអូនអើយស្នោទង្ហោដូចជាបន្ទោចង្វងអោយអូលវ៉ាក
ុនធីណបបខអីឡំតើយហួដូនតានមែនប្រាប់ធឺណាពុសៃអូហូម៉ាពូទូបដីចិនឡំតើយអើយសៃកាន់ខាន់ផដីបបហាណៃឃីនីណងអេน้องเอ๋ยเพียงปนังอ้ายคลายเกถอดดักมะซึนเตรา